เอวัมเมสุตังสุเนชมัวอนาตลกนาสุนคือขยมชมัวอานอนบานสดาบมอกหายยังนิทาเอกังปีเรียนนาสยังวิหารเตอิเซปตันเนมิกติเยตัมไมมวยประดมเมียนประเพียตรงกงในขนองเปรยอิเซปตันนามิกติเยวันจันตรองปีเรียนนาสยังพิโคอามันเตเสประดมเมียนประเพียตรงตราหาเนาปังจวกีพิโคตั้งลายกลองตีโนเอาอินอมเนียตั้งจันสลามเนารูปังพิโคเวอนาตามันเดียวพิโคตั้งลายรูคือเรียงกายเจียอนาตามันแมนเจียรบอกล้วนลายรูปังจะให้เต็มพิโคเวอัตตาอภวิตังประสันนาบารุงในเจียรบอกล้วนเป็นแมนในเตียงรูปังอาเปียเทียยสังวัตติยารุงในก็มันก็ใบประประเตอดามใบอาเปียนคือจงเอเอวังเมรูปังหาตเอวังเมรูปังเมียหาใสเตมายังเตียนปกลก็ใบบ้านเอาอมนายกนองรูทาสมอ้อยรูระบออันยังในเตอร์ยาสมาจะข้าวเพคคาเวรูปังอนาตาตาสมารูปังอาปิยเทียยสังวาตเตมันเดียลพิคอตันลายโรเจียอนาตาเป็นแมนโปรแฮนุงประประเตอดามใบอาเปียนนาจลาพเตโรเปเอวังเมรูปังหาโตเอวังเมรูปังเมียอาหาใสเตมายังเตียนบุกลมันบ้านเอาอมนายกนองโรทาสมกมเอาโรระบออันยังในลายเวทนีอนาตาเวทนีมันแมนเจียระบอพลวนลายเวทนีจะให้เตียงพิคเวอัตตาอภเวสังประสันนาบาเวทนีในเจียระบอพลวนเป็นแมนนายเตียงเวทนีอาปีเทียสังวาตยาเวทนีนี้ดำใบอาปีลายลาเพทจะเวทนียาเอวังเมเวตเนียหาโตเอวังเมเวตเนียเมียอาหาใสเตมายังเตียนบุกลกอบใบบานนึงสมอ้อยเวตเนียระบออันยังนี่เตสมกมอ้อยเวตเนียระบออันยังนี่ลายาสมาจะขาวพิกเวเวตเนียอนาตาตาตมาเมเนียพิกอตั้งลายเวตเนียเจียอนาตาเป็นแมนโปรเฮโนบานเจียเวตเนียเจตายประประเตอร์ดามใบอาเปียนนาจลาปะเตเวตเนียยาเอวังเมเมียอาหาใสเตมายังเตียนบกลมันบานเนาอมนายกนองเวตเนียถาสมอ้อยเวตเนียระบออันยังนี่เตอร์สมกมอ้อยเวตเนียสัญญาอนาตาสัญญามันแมนเจียระบอกล้วนลายสัญญาจะให้เตียงเพคเวอัตตาอภเวสามันเดียวพิคอตั้งหลายนายเตียงสัญญาอาเปียเต
ធិយសង្វាតិយសញ្ញានេះក៏មិនក៏បីប្រព្រឹត្តទៅដើម្បីអពាតឡើយលាភេថាចសញ្ញាយាអេវាំងមេសញ្ញាមយ៉ាងទៀតបុគ្គលក៏បីបាននៅអំណាចក្នុងសញ្ញាថាសូមឲ្យសញ្ញារបស់អញយ៉ាងនេះទៅសូមកុំឲ្យសញ្ញារបស់អញយ៉ាងនេះឡើយយ៉ាស្មាចថោភិក្ខវេសញ្ញាអពាធិយសង្វាតតេមនាលភិក្ខុទាំងឡាយសញ្ញាជាអនត្តាប៉ិនមែនព្រោះហេតុនោះបានជាសញ្ញាចេតតែប្រព្រឹត្តទៅដើម្បីអពាធិយសញ្ញាហោតោអេវាំងមេសញ្ញាមេអហោសីតេមយ៉ាងទៀនបុគ្គលមិនបាននៅអំណាចក្នុងសញ្ញាថាសូមឲ្យសញ្ញារបស់អញយ៉ាងនេះទៅសង្ខារៈអនត្តាសង្ខារទាំងឡាយមិនមែនជារបស់ខ្លួនឡើយសង្ខារៈចហេតំភិក្ខវេអត្តាអភវេសង្ខសោមនាលភិក្ខុទាំងឡាយប្រតិណ្ណាបើសង្ខារទាំងឡាយនោះជារបស់ខ្លួនតែមែននយិតំសង្ខារៈអពាធិយសង្វាតិយងសង្ខារទាំងឡាយនេះក៏មិនក៏បីប្រព្រឹត្តទៅដើម្បីអពាធឡើយលាភេថាចសង្ខារេតោអេវាំងមេសង្ខារាហន្តោអេវាំងមេសង្ខារាមេអហេសន្តេមយ៉ាងទៀនបុគ្គលក៏បីបាននៅអំណាចក្នុងសង្ខារទាំងឡាយថាសូមឲ្យសង្ខារទាំងឡាយរបស់អញយ៉ាងនេះទៅសូមកុំឲ្យសង្ខារទាំងឡាយយាស្មាចខោភិក្ខវេសង្ខារាអនត្តាតស្មាសង្ខារាអពាធិយសង្វាតន្តេមនាលភិក្ខុទាំងឡាយសង្ខារទាំងឡាយជាអនត្តាប៉ិនមែនព្រោះហេតុនោះបានជាសង្ខារទាំងឡាយចេះតែប្រព្រឹត្តទៅដើម្បីអពាណចលាភតិសង្ខារេសអេវាំងមេសង្ខារាហន្តអេវាំងមេសង្ខារាមេអហេសន្តេមយ៉ាងទៀតបកមិនបាននៅអំណាចក្នុងសង្ខារទាំងឡាយថាសូមឲ្យសង្ខារទាំងឡាយរបស់អញយ៉ាងនេះទៅសូមកុំឲ្យសង្ខារទាំងឡាយរបស់អញយ៉ាងនេះឡើយវិញ្ញាណណាំងតាវិញ្ញាណមិនមែនជារបស់ខ្លួនឡើយវិញ្ញាណណាំងចេះតែភិក្ខវេអត្តាអភវេសាមនាលភិក្ខុទាំងឡាយប្រសិនណាបើវិញ្ញាណនេះជារបស់ខ្លួនប៉ិនមែននយិតំវិញ្ញាណណាំងក៏មិនក៏បីប្រព្រឹត្តទៅដើម្បីអពាធឡើយលាភេថាចវិញ្ញាណេអេវាំងមេវិញ្ញាណាំងហោតោអេវាំងមេវិញ្ញាណាំងមេអហោសីតេងក៏បីបាននៅអំណាចក្នុងវិញ្ញាណថាសូមឲ្យវិញ្ញាណរបស់អញយ៉ាងនេះទៅសូមកុំឲ្យវិញ្ញាណរបស់អញយ៉ាងនេះឡើយយាស្មាចថោភិក្ខវេវិញ្ញាណាំងអនត្តតាស្មាវិញ្ញាណាំងអពាធិយសង្វាតតេមនាលភិក្ខុទាំងឡាយវិញ្ញាណជាអនត្តាប៉ិនមែនព្រោះហេតុនោះបានជាវិញ្ញាណដើម្បីអពាណចលាភតិវិញ្ញាណេអេវាំងមេវិញ្ញាណាំងហោតោអេវាំងមេវិញ្ញាណាំងមេអហោសីតេមយ៉ាងទៀតបុគ្គលមិនបាននៅក្នុងវិញ្ញាណថាសូមឲ្យវិញ្ញាណរបស់អញយ៉ាងនេះទៅ
សូមកុំឲ្យវិញ្ញាណរបស់អញយ៉ាងនេះឡើយតាំងកੰមញ្ញតហភិក្ខវេរូបង្នៃចាងវាអនិច្ចាងវាតេមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយសង្កល់នៅរូបទៀងឬមិនទៀងអនិច្ចាងបានតេបបិនព្រះអង្គដ៏ចម្រើនរូបមិនទៀងតេយ៉ាងបណានិច្ចាងតោខាងវាតាំងសុខាងវាតេរបស់ឯណាដែលមិនទៀងរបស់នោះជាតោទៅជាសតោខាងផានតេបបិនព្រះអង្គដ៏ចម្រើនរបស់នោះជាតុងយ៉ាងបណានិច្ចាងតោខាងវិបរិណាមធម្មង្កលាំងនោះតាំងសមនុបាសេតងអេតាំងមមអេសោហមាស្មេអេសោក៏របស់ឯណាដែលមិនទៀងដែរជាតុងមានសេចក្តីប្រែប្រួលជាធម្មតាគួរឬដើម្បីនឹងយល់ឃើញនៅរបស់នោះថានោះរបស់អញជាអញដូចជាខ្លួនអញនោះហេតាំងផានតេបបពិនព្រះអង្គដ៏ចម្រើនមិនគួរដើម្បីនឹងយល់ឃើញយ៉ាងនោះទេតាំងកੰមញ្ញថាភិក្ខវេវេទនានិច្ចាអនិច្ចាវាតេមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយសង្កល់នៅសេចក្តីនោះថាដូចមដែកវេទនាទៀងរឿងមិនទៀងអនិច្ចាផានតេបបពិនព្រះអង្គដ៏ចម្រើនវេទនាទៀងតេយ៉ាងបណានិច្ចាតោខាងវាតាំងសុខាងវាតេរបស់ឯណាដែលមិនទៀងរបស់នោះជាតងឬជាសងតោខាងផានតេបបពិនព្រះអង្គដ៏ចម្រើនរបស់នោះជាតងយ៉ាងបណានិច្ចាតោខាងវិបរិណាមធម្មង្កលាំងនោះតាំងសមនុបាសេតងអេតាំងមមអេសោហមាស្មេអេសោមេអតាតេក៏របស់ឯណាមានសេចក្តីប្រែប្រួលជាធម្មតាគួរឬដើម្បីនឹងយល់ឃើញនៅរបស់នោះថានោះរបស់អញនោះជាអញនោះជាខ្លួនអញបបិនព្រះអង្គដ៏ចម្រើនមិនគួរដើម្បីនឹងយល់ឃើញយ៉ាងនោះទេតាំងតាំងមញ្ញថាភិក្ខវេសញ្ញានិច្ចាវាអនិច្ចាវាតេអ្នកទាំងឡាយសង្កល់នៅសេចក្តីនោះថាដោយមដែកសញ្ញាទៀងឬមិនទៀងអនិច្ចាផានតេបបិនព្រះអង្គដ៏ចម្រើនសញ្ញាតោខាងវាតាំងសុខាងវាតេរបស់ឯណាដែលមិនទៀងរបស់នោះជាតងឬជាសងតោខាងផានតេបបិនព្រះអង្គដ៏ចម្រើនរបស់នោះជាតងតោខាងវិបរិណាមធម្មង្កលាំងនោះតាំងសមនុបាសេតងអេតាំងមមអេសោហមាស្មេអេសោមេអតាតេក៏របស់ឯណាដែលមិនទៀងជាតងមានសេចក្តីប្រែប្រួលជាធម្មតាគួរឬដើម្បីនឹងយល់ឃើញនៅរបស់នោះថានោះរបស់អញនោះជាអញនោះជាខ្លួនអញនោះហេតាំងផានតេមិនគួរដើម្បីនឹងយល់ឃើញយ៉ាងនោះទេតាំងកੰមញ្ញថាភិក្ខវេសង្ខារានិច្ចាវាអនិច្ចាវាតេមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយថាដោយមដែកសង្ខារទាំងឡាយទៀងឬមិនទៀងអនិច្ចាផានតេបបិនព្រះអង្គដ៏ចម្រើនសង្ខារទាំងឡាយមិនទៀងទេយ៉ាងបណានិច្ច
ាងតកខាងវាតាំងរបស់ឯណាដែលមិនទៀងរបនដូចជាតងឬជាសោកតកខាងផន្តេបបិនព្រះអង្គដូចចម្រើនរបនដូចជាតងយ៉ាងបណ្ណានៃចាងតកខាងកលាំងនោះតាំងសមនុបាសិតងអេតាំងមមអេសោហមាស្មអេសោមេអតាតេក៏របស់ឯណាដែលមិនទៀងដែលជាតងមានសេចក្តីប្រែប្រួលធម្មតាក៏រើដើម្បីនឹងយកតែនៅរបស់នោថានោរបស់ឯនោជាឯនោជាខ្លួនឯនោហេតាំងផន្តេបបិនព្រះអង្គដ៏ចម្រើនមិនគួរដើម្បីនឹងយល់ឃើញយ៉ាងនោតេតាំងកាំងមញ្ញថាភិក្ខវេវិញ្ញាណណាំងអនិច្ចំវាអនិច្ចំវាតេមនិលភិក្ខទាំងឡាយអ្នកទាំងឡាយសំកល់នៅសេចក្តីនោថាដោយមដែងវិញ្ញាណទៀងឬមិនទៀងអនិច្ចំផន្តេបបិនព្រះអង្គដ៏ចម្រើនវិញ្ញាណមិនទៀងទេតខាងវាតាំងសុខាងវាតេរបស់ឯណាដែលមិនទៀងរបស់នោជាតងឬជាសងតងខាងផន្តេបបិនព្រះអង្គដ៏ចម្រើនរបស់នោជាតយ៉ាងបណ្ណានៃចាងតខាងវិបរិណាមធម្មង្កលាំងនោតាំងសមនុបាសិតងអេតាំងមមអេសោហមាស្មអេសោមេអតាតេរបស់ឯណាដែលមិនទៀងដែលជាតងមានសេចក្តីប្រែប្រួលជាធម្មតាគួរឬដើម្បីនឹងយល់ឃើញនៅរបស់នោថានោរបស់ឯនោជាអញនោហេតាំងផន្តេបបិនព្រះអង្គដ៏ចម្រើនមិនគួរដើម្បីនឹងយល់ឃើញយ៉ាងនោតេតាសមាទេហភិក្ខវេយ៉ាងកេញចរោបានអតីតានាកតាបច្ចុប្បន្នអច្ឆតតាំងអោឡារិកាំងវាសុខមាំងវាហៃណាំងវាបណៃតាំងវាយ៉ាងតូរេសន្តកេវាសាពាំងរូបាំងមនិលភិក្ខុទាំងឡាយព្រោះហេតុនោះដែលជាអតីតាក្តីជាអនាគតក្តីជាបច្ចុប្បន្នក្តីខាងក្នុងក្តីខាងក្រៅក្តីក្រលក្រៀកក្តីល្អិនក្តីថោទៀងក្តីឧត្តមក្តីរោគឯណាដែលមានក្នុងទេឆ្ងាយក្តីរោគទាំងអនោក៏ក្រានតែជារោគបណោឯណេតាំងមមណេសោហមាស្មេណមេសោអាតាតេវមេតាំងយថាភោតាំងសម្មាបញ្ញាយតេតាពេងនៅសេចក្តីនោះដោយប្រាជ្ញាដ៏ល្អតាមសេចក្តីពិនយ៉ាងនេះដូច្នេះថានោះមិនមែនរបស់អញនោះមិនមែនជាអញនោះមិនមែនជាខ្លួនរបស់អញឡើយយាកាជាវេទនាតេតានាកតាបច្ចុប្បន្នអច្ឆតាវាបហតិវាអោឡារិកាវាសុខមាវាហៃណាវាបណៃតាវាយាតូរេសន្តកេវាសាពាវេទនាវេទនាឯណាមួយជាអនាគតក្តីជាបច្ចុប្បន្នក្តីខាងក្នុងក្តីខាងក្រៅក្តីក្រលក្រៀកក្តីល្អិនក្តីថោទៀងក្តីឧត្តមក្តីវេទនាឯណាដែលមានក្នុងទេឆ្ងាយក្តីក្នុងទេចិនក្តីវេទនាទាំងអស់នោះតែជាវេទនាបណ្ណោឯណេតាំងមមណេសោហមាស្មេដមេសោអតាតេវមេតាំងយថាភូតាំងសម្មាបញ្ញាយតេតាពេងអ្នកទាំងឡាយគួរឃើញនៅសេចក្តីនោះដោយប្រាជ្ញាយ៉ាងនេះដូច្នេះថានោះមិនមែនរបស់អញនោះមិនមែនជាអញនោះមិនមែនជាខ្លួនរបស់អញឡើយយាកាចសញ្ញាអតីតានាកតាបច្ចុប្បន្នអតាវាបហតិវាអោឡារិកាវាសុខ
ភមាវាហីណាវាបណៃតាវាយាតូរេសានតកេវាសាពាសញ្ញាសញ្ញាអណាមួយដែលជាអតីតក្តីជាបច្ចុប្បន្នក្តីខាងក្តងក្តីខាងក្រៅក្តីក្រគ្រាក្តីល្អិនក្តីថោទៀមក្តីឧត្តមក្តីសញ្ញាឯណាដែលមានក្តងទេឆ្ងាយក្តីក្តងទេចិនក្តីសញ្ញាទាំងអនុតែជាសញ្ញាបណ្ណោះឯងនេតាំងមមនេសោហមាស្មេដមេសោអតាតេវមេតាំងយថាភោតាំងសម្មាបញ្ញាយតេអថាពេញអ្នកទាំងឡាយគួរឃើញនៅសេចក្តីនោះដល់ល្អតាមសេចក្តីបិញ្ញាំងនេះដូច្នេះថានោះមិនមែនរបស់ឯងនោះមិនមែនជាឯងនោះមិនមែនជាខ្លួនរបស់អញឡើយអតីតានាកតាបច្ចុប្បន្នាអច្ឆហតាវាបហិធាវាអោឡារិកាវាសុខមាវាហីណាវាបណៃតាវាយេតូរេសាពេសង្ខារាសង្ខារទាំងឡាយឯណាមួយដែលជាអតីតក្តីជាអនាគតក្តីជាបច្ចុប្បន្នក្តីខាងត្រង់ក្តីថោទៀមក្តីឧត្តមក្តីសង្ខារទាំងឡាយឯណាដែលមានក្តងទេឆ្ងាយក្តីក្តងទេចិនក្តីសង្ខារទាំងឡាយទាំងអនុក៏ក្រាន់តែជាសង្ខារបណ្ណោះឯណេតាំងអតាតេវមេតាំងយថាភោតាំងសម្មាបញ្ញាយតេអថាពេញអ្នកទាំងឡាយគួរឃើញនៅសេចក្តីនោះដោយប្រាជ្ញាដ៏ល្អនោះមិនមែនរបស់អញនោះមិនមែនជាអញនោះមិនមែនជាខ្លួនរបស់អញឡើយយ៉ាងកេញជាវិញ្ញាណនឹងអតីតានាកតាបច្ចុប្បន្ននឹងអច្ឆហតាំងអោឡារិកាំងវាសុខមាំងវាហីណាំងវាបណៃតាំងវាយានតូរេសន្តកេវាសាពេញវិញ្ញាណនឹងវិញ្ញាណអណាមួយជាអនាគតក្តីជាបច្ចុប្បន្នក្តីខាងក្នុងក្តីខាងក្រៅក្តីក្រលក្រាក្តីល្អិនក្តីថោទៀមក្តីឧត្តមក្តីវិញ្ញាណឯណាដែលមានក្នុងទេឆ្ងាយក្តីក្នុងទេចិនក្តីវិញ្ញាណទាំងអនុតែជាវិញ្ញាណបណ្ណោះឯណេតាំងមមនេសោហមាស្មេដមេសោអតាតេវមេតាំងយថាភោតាំងសម្មាបញ្ញាយតេអថាពេញអ្នកទាំងឡាយគួរឃើញនៅសេចក្តីនោះយ៉ាងនេះដូច្នេះថានោះមិនមែនរបស់ឯងនោះមិនមែនជាឯងនោះមិនមែនជាខ្លួនរបស់អញឡើយអេវាំងបាសាំងភិក្ខវេសតវៈអរិយសាវកោរូបតមង្គេណបន្តតេវេតនីយបេណបន្តតេសញ្ញាសង្ខារេសុបេណបន្តតេវិញ្ញាណាស្មង្គេណបន្តតេមន្ទិលភិក្ខុទាំងឡាយអរិយសាវកបានស្ដាប់ហើយយល់ឃើញយ៉ាងនេះក៏នឿយណាយក្នុងរូបផងនឿយណាយក្នុងសញ្ញាផងនឿយណាយក្នុងសង្ខារទាំងឡាយផងនឿយណាយក្នុងវិញ្ញាណផងនិព្វានទាំងវិរជ្ជតិវិរិយតិវិមោចតិកាលបាននឿយណាយក៏ប្រាជ្ញាតម្រេចចិនក៏ផលត្រឡាចាអសវៈព្រោះកិរិយាប្រាជ្ញាតម្រេចវិមុតតាស្មង្គវិមុតតមេតេញ្ញានណហោតេកាលដែរចិនញាណរបស់អរិយសាវកនោះក៏កើតឡើងប្រកបថាចិនរបស់អញផត្រឡាចាអសវៈហើយខៃណាជាទេវសេតាមប្រមចរិយ៉ាងកតាំងករណីយ៉ាងអរិយសាវក
នោះក៏ដឹងច្បាស់ដូច្នេះថាជាតិរបស់អញអស់ហើយមេកប្រមចរិយាធម៌អញបាននៅរួចហើយកិច្ចដែលគួរធ្វើអញក៏បានធ្វើរួចហើយកិច្ចឲ្យទៀននេះមិនមានដល់អញឡើយអិតមវោចភតវេប្រដមានប្រភាចមចាត្រង់បានត្រាសំដែងនៅតូតនេះចប់ហើយអាតមនីបញ្ចវគិយភិក្ខុបកវតោភិសិតាំងអភិនន្ទំបញ្ចវគិក៏មានចាត្រែងអរិជរាយចំពោះភាសន្នៃប្រដមានប្រភាចមចាអិមាតមញ្ចបនវៃយករណាស្មើផញ្ញមាននៃបញ្ចវគិយនឹងអនុបាទាយអាសវេហេចតានិវិមោចំសោតេកកាលដែលប្រដមានប្រភាចមចាំងវៃយកនៃចិនរបស់ភិក្ខុទាំង5រូបបានរួចត្រឡាហើយចាអាសវៈទាំងឡាយព្រមមិនប្រកាន់មាំថាអញថាយើងទៀតឡើយអនត្តលក្ខណៈសោតចោម